ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបធ្វើពោតបំពងក្រឡុកហិលចាពោតនេះផងដែរនេះខ្ញុំជ្រើសរើសយកពោតផ្អែមឬមួយក៏ការពោតហាវ៉ៃគឺសាច់វាលឿងឥឡូវយើងមកបកសំបកវាហើយខ្ញុំនឹងឆ្កឹះប្រឡេះក្របវាចេញសិនណាមុននឹងយើងយកវាទៅស្ងោរចាឥឡូវយើងបករួចហើយសំបកវាបន្តមកដើម្បីយើងប្រឡេះក្របវាបានងាយណាគឺកាច់វាជាពីរចេះមក តាមមកយើងប្រើឧបករណ៍ចឹងនេះយើងប្រើទូរវិទ្យុទៅវិញទៅពេលរងបន្តមកយើងរកចំស្នូលក្តារវានឹងចឹងនៅបន្តពីយើងឆ្កឹះវាបានចឹងហើយយើងប្រឡេះវាតាមជួរវាចឹងហ្នឹងវាមានពេលយើងឆ្កឹះបាយទៅវាងាយស្រួលការប្រឡេះ ចឹងយើងបន្តយើងបកពោតរួចហើយណាយើងត្រៀមដាំទឹកកន្លះឆ្នាំមកដើម្បីស្ងោរក្រពោតហ្នឹងហើយយើងបន្ថែមនៅស្លឹកតើយយីយីវិញតិចតើដើម្បីឲ្យពោតនេះមានក្លិនឈ្ងុយចាំទឹកពុះហើយឥឡូវយើងមកស្ងោរពោតរបស់យើងឲ្យឆ្អិនស្ងោរយើងបិទក្របណា ចាំពោះឥឡូវនេះពោតរបស់យើងវាឆ្អិនហើយស្ងោររយៈពេល10នាទីតោះមកយើងស្រង់វាចេញដើម្បីឲ្យវាស្រក់ទឹកល្អសិនសិនយើងយកវាមកក្រឡុកម្សៅយកទៅបំពងណាចាឥឡូវបន្តពីយើងចាំឲ្យពោតយើងទៅចាក់ឥឡូវយើងមកលាយម្សៅស្អើបំពងស្រួយដើម្បីយកវាទៅបំពងយើងដាក់3 លីត្រប្រេងមកធ្វើតែបន្តិចទេតោះមកយើងលាយទឹកណាលាយជាមួយទឹកហ្នឹង ឲ្យវាប៉ក់ប៉ក់ល្មមបានហើយកុំឲ្យវារាវពេកណាចាំនេះយើងឲ្យវារាវប្រហែលហ្នឹងបានហើយនេះកូរវារលាយម្សៅហើយបន្ទាប់មកយើងដាក់ពោតយើងចូលទៅណា ឥឡូវយើងយកវាទៅបំពង ចាឥឡូវប្រេងឆាយើងដាក់ឲ្យវាក្តៅតោះមកយើងយកពងដែលយើងទេមួយម្សៅនោះវាព្រះដូចមកតោះវាម្ដងតិចតិចទៅយើងបាយចេញពីគ្នាយើងចាំយើងយកវាស្រង់ឡើងមកសម្រាប់ខ្លាញ់ចេញទៅចាំពោះឥឡូវនេះយើងបំពងរួចរាល់ហើយឥឡូវយើងយកវាមកក្រឡុកជាមួយម្សៅតុងយ៉ាំណា បងប្អូនមិនបាច់ក្លុកក៏បានដែរវាមានរសជាតិផ្អែមរបស់ពោតស្រាប់ណាឥឡូវយើងមកញ៉ាំសាំមើលចាអានេះគឺយើងធ្វើខ្ញុំយើងក្លុកញ៉ាំភ្លាមក៏ណាយើងទុកយូរវាឈប់ស្រួយបងប្អូនចឹងខ្ញុំក៏សូមអរគុណបងប្អូនផងដែរតាមដានទស្សនារាល់តរបស់យើងខ្ញុំបងប្អូនកុំភ្លេចចុច Subscribe ផងដែរដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្តទៀតចាសសូមអរគុណសូមជម្រាបលា